ខ្ញុំមកមើលទៅនឹងហ្នឹងដងជឿខ្លួនប្រាំវាបានតែអាណាខ្លះទៅណោះនឹងឯអ្នកដើម្បីលុយឃើញអត់ណោះវាទិញអីគេកវខ្សែកខ្សែនេះខ្សែនោះវាទិញកអាវ brand brand ក្បោប brand brand ទៅ brand ទាំងអស់មកមកផ្ទះវាបានតែអូយស្នាញ៉ឹងអត់ខោញ៉ោះហើយដៃនេះឯងប្រៃមកឡែតបចេញពីប្រគុណមិញហ្នឹងណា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 កុំមកធ្វើខ្ពើមអីហ្នឹងអោដៃនេះឯងក៏ប្រៃមិនស្ទើរដែរអូយបានហើយកុំនិយាយប្រកែកគ្នាច្រើនពេកមិញហ្នឹងសំនាំងខ្ញុំនឹងអត់មើលខោយើងអូបានស្អីខើញខ្ញុំចេះមិនអាគុំហ្នឹងខ្ញុំចេះវាំងកាយអូមែនអ្ហ៎មែនអ្ហ៎អ្នកបើតែឥឡូវកុំនិយាយច្រើនទៅតាមវាអីវាទៅបាត់ឡើយតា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 បងបងឯងចាំអូនយូរនៅបងទៅតែម្ដងមិញដែរហ្នឹងអូនសុំទៅផងបងដែរអូនឲ្យបងឯងចាំអូនរហូតអត់អីទេបងចាំបានតែបងមកហ្នឹងឆ្លៀតមកលេងអូនឯងបានតែផ្លែទេព្រោះអីបងត្រូវជាប់ការងារនៅក្រៅណែអូនឯងយកលុយសិនណាអូនអរគុណបងឯងច្រើនណាបងឯងចិត្តល្អដាក់អូនច្រើនដងឯនេះមើលអីនឹងបងស្រីអូឃើញផ្លែករាល់ថ្ងៃហ្មងនេះខ្ញុំមានផ្លែត្រង់ណាខ្ញុំនៅតែដដែលហ្នឹងមានផ្លែត្រង់ណាមើលលាបក្រែមលាបម្សៅឃើញព្រឹកតែងខ្លួនល្ងាចតែងខ្លួនហើយចេញបាត់ទីផ្ទះរហូតនេះខ្ញុំហ្នឹងមានការចាំបាច់ហើយទៅខ្ញុំហ្នឹងចេញទៅក្រៅហើយរឿងតុបតែងខ្លួនហ្នឹងវាជាធម្មជាតិរបស់មនុស្សស្រីតាឃើញផ្ទះដូចមិនសូវមានទេហើយមើលកៅសិតកៅ brand ឃើញទិញដល់របស់ brand brand ចូលតែរហូតណែបងស្រីការតុបតែងខ្លួនរបស់ខ្ញុំមកមានពាក់ព័ន្ធអីទៅផ្ទះសំបានរបស់ខ្ញុំហើយអ្វីក្តីដែលខ្ញុំស្រឡាញ់ខ្ញុំចង់បានណាខ្ញុំមានសមត្ថភាពថាខ្ញុំនឹងទិញវាហើយបងស្រីសួរខ្ញុំអញ្ចឹងណាបងស្រីចង់បានអីថាម៉េចបងវាមានតថាស្អីបតាបងនេះវាឆ្ងល់ឃើញទៅអានក្រទេបតាឃើញរបស់ brand brand ចូលរាល់ថ្ងៃហើយបងស្រីអស់ចង្អល់សួរខ្ញុំនៅអស់ហើយបងអស់ហើយបងស្រីទៅវិញបានហើយមិនបានត្រូវបងអ្នកទៅបងចង់នៅនឹងមែនហ្នឹងហើយផ្ទះបងស្រីមាននៅនឹងណាឆ្លងបងអ្នកទៅចាចង់ទៅណាចាអូយត្រឹមប៉ុលល្អដល់ហើយនេះណៃអូយតែមានតែឯនេះអ្នកឯងមានឆ្ងល់ដូចខ្ញុំអត់ឆ្ងល់អីឆ្ងល់រឿងនាងចរណៃហ្នឹងខ្ញុំឃើញវាតែងខ្លួនស្អាតបាតប្រាក់ចាញ់លងាចោប្រាក់ចាញ់លងាចោខ្ញុំឆ្ងល់នេះវាធ្វើការអីវាអូយអ្នកឯងអីគេឆ្ងល់ច្រើនម៉េចបើតាខ្ញុំគិតមើលទៅវិញណានាងនំមានធ្វើការងារស្អីត្រូវពីស្រីក្រាអូខេឬក៏មានតាចិញ្ចឹមអីទេបានមានលុយទិញរបស់របរប្រាំប្រេនឆាងម៉េចហោអើយកុំឆ្ងល់ច្រើនពេកអីអានិយាយដើមគេនឹងបែកមាត់តញយតន់និយាយចាប់រឿងផងប្តីតាមតន់បាក់ខ្ញុំសួរថាឯងនេះហើយមួយថ្ងៃនឹងគិតតែនិយាយដើមគេទេហ្នឹងហើយហើយឯងនឹងមកបេះធុយអំពើមកផឹកអីនឹងនិយាយដើមគេចុះចានិយាយដើមគេខ្លះទៅហើយបែកត្រឹមអំពើខ្លះទៅកុំឲ្យតនេមាត់ពេកហ្នឹងហើយឯងណែឯងហើយឯងចង់មកតាមាត់អត់ម៉ាសាមាត់អីឯងមកតែមួយខ្ញុំចាំខ្ញុំម៉ាសាឲ្យអូអ្នកខ្ញុំទៅណាថ្ងៃនេះប្តីខ្ញុំចង់អស់ចេះម៉ាសាមាត់ឲ្យចាំទៅហើយបាយបាយអ្នកតោះឯងម៉េចហើយឯងចង់ម៉ាសាមាត់ដូចគេអត់អឺអត់ទេហៅមាត់តញយហ្នឹងហើយបើដឹងអញ្ចឹងឯងប្រឹងនិយាយដើមគេម៉េះមកទៅផ្ទះចាឯងបាច់បាច់អីឯងមកណែឯងឯងចង់ម៉ាសាមាត់ហ្នឹងចង់យកអាស្រូទេកាស្រូខ្លាំងអេឯងបើជួយជាម៉ាសាឲ្យដាក់ខ្លាំងខ្លាំងមកល្អហើយអ៊ីពូមីចង់ស្រួលកាត់ថ្ងៃហ្មងឯងណែកុំចង់ដឹងរឿងមនុស្សចាស់អ៊ីមិនឲ្យខ្ញុំចង់ដឹងរឿងមនុស្សចាស់ហ្មងឥឡូវពូប្រាប់ខ្ញុំតិចមកបើឯងចង់ដឹងទៅឈរចាំមុខហ៎អូឈរចាំមុខឯងអូឈរចាំមុខអញ្ចឹងខ្ញុំចាំមុខហ៎អឺឈរចាំមុខសិនម៉ៃតាឯងអូយអូយឯងតិចឯងអូយអូយឯងស្មានតែម៉ាសាឯងស្រួល
មានណាអានេះហើយស្រួលលើពីការគិតទៀតត្រូវហើយអានេះហ្នឹងម៉ាសាសម្រាប់អ្នកចូលចិត្តនិយាយដើមគេម៉ាសាអីកូឃីវមាត់ទៅផ្ដាច់ទេបូក្មួយអានេះហ្នឹងម៉ាសាសម្រាប់អ្នកចូលចិត្តនិយាយដើមគេអឺពូប្រាប់បើសាលោកស្ត្រីដាក់ទៅពូកុំត្រោះអាឡោឡោឡោបាទអាប្រាប់លោកក្រោយឥឡូវអាយនំតពេតតិចមកបាក់ថ្មីទៅពេស្អីនេះយកតែប្រេងកាឡាលាបស្អីហើយហើយនួយពូបាញ់មកតពេទេមកទៅធ្លាប់អាមនុស្សអត់ពូបាញ់យកមកហើយមិនតោចាស់ដល់ហើយឥឡូវលាងទឹកចុះអុយច្បាក់ធូទៀតទៅឲ្យជាងរត់ណៃមុនទៅនឹងឥឡូវធូទៀតហើយតែមកក្រុមហ៊ុនតែមកប្រាប់ខ្ញុំថាឯងហ្នឹងត្រូវរង្វាន់100លានដុល្លារតែឯងមានត្រូវរង្វាន់អីអ្ហ៎ខ្ញុំមិនដឹងផងខ្ញុំត្រូវរង្វាន់អីខ្ញុំដឹងហ៎ឥឡូវឯងយកក្រុមហ៊ុនតែទៅហើយឡើយខ្ញុំប្រកផ្លុយហ្នឹងហ្នឹងហើយហើយខ្ញុំត្រូវរង្វាន់ពីអីគេឡូហាហើយអត់និយាយចឹងឯងហឺឯងអើយប្រើរបិចបោកទៀតហើយសម្បូររបិចបោកមែនណាឯងចេះជឿទៀតទៅនិយាយតាមគេទៀតហ្នឹងអើយតាមសិនអូយអីអ្នកមកស្គប់មកអ្នកមិនអាចមកស្គប់មកលើកទៅមកតាមណាអូយដូចខ្ញុំដែរហើយមួយគេចង់ជុំមកចឹងមុខមាត់ហ្នឹងណាប្តីខ្ញុំវាយតែថានិយាយតាមគេហ្នឹងណាតែអ្នកតោះភាកយើងទៀតមែនតើអ្នកណែអ្នកខ្ញុំឆ្ងល់នឹងចរណៃហ្នឹងណាមកក្រឯងបតែតែខ្លួនលង្ហៃសោធ្វើឲ្យឯងហ្នឹងមានដាច់គេមកភូមិចឹងអាមែនហ្នឹងក្រលហានសោះហ្នឹងណាមែនតើអ្នកហើយមួយទៀតមកលាបក្រែមលាបម្សៅឆ្ងល់អាលុយរាប់ម៉ឺនរាប់លានវាទិញអាក្រែមទិញម្សៅហ្នឹងវាបានមកពីណាវាបានមកពីតាអញ្ចឹមវាហ្នឹងណាអូសង្ស័យអីតាហ្នឹងលួចលុយប្រពន្ធម្ដងយកមកអញ្ចឹមនាងហ្នឹងប្រភ្លើណោះតាហ្នឹងខ្ញុំមកមកទៅនឹងហ្នឹងណាដងជឿខ្លួនប្រាំវាបានតែអាណាខ្លះទៅណោះនឹងឯអ្នកដើម្បីលុយឃើញអត់ណោះវាទិញអីគេកវខ្សែកខ្សែនេះខ្សែនោះវាទិញកាអាវ brand brand ក្បោប brand brand ទៅ brand ទាំងអស់មកមកផ្ទះវាបានតែនឹងនោះអូយណាយនឹងអត់ខូចហីដៃអ្នកឯងប្រៃហ៎តបចេញពីប្រគុណមិញណាអ្នកអូណ៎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 កុំមកធ្វើខ្វើមអីនោះងដៃអ្នកឯងក៏ប្រៃមិនស្ទើរដែរអូយបានហើយកុំនិយាយប្រកែកគ្នាច្រើនពេកមិញណាសំណាំងខ្ញុំនឹងអត់មើលឃើញយើងអូបានស្អីឃើញខ្ញុំចេះមន្តអាគមខ្ញុំចេះវាក់កាយអូមែនហ៎មែនណ៎អ្នកបើតែឥឡូវកុំនិយាយច្រើនទៅតាមវាអីវាទៅបាត់ហើយតាតាតាបងបងឯងចាំអូនយូរនៅបងទៅតែម្ដងមិញដែរហ្នឹងអូនសុំទៅផងបងតែអូនឯងបងឯងចាំអូនរហូតអត់អីទេបងចាំបានតែបងមកហ្នឹងឆ្លៀតមកលេងឯងបានតែផ្លែទេពួកឯងបងត្រូវជាប់ការងារនៅក្រៅណែបងឯងយកលុយសិនណាអូនអរគុណបងឯងច្រើនណាបងឯងចិត្តល្អដាក់អូនច្រើនដងឯនេះអត់អីទេអូនលុយប៉ុណ្្នឹងកូនលុយបងតើចាបងអញ្ចឹងអូនអរគុណបងឯងច្រើនណាអត់អីទេអូនអញ្ចឹងបងឲ្យប្រញាប់មកទៅវិញណាចាបងថាប្រុងចាំប្រុងចាំមែនមកតាមទៀតបាត់ហើយអូឈប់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 ណ៎ណ៎យើងថាមានប្រុសក្មេងចាំមានប្រុសចាំមែនហ្នឹងបងស្រីទាំងពីរច្បាស់អត់ថាគាត់ទៅជាប្រុសចាំខ្ញុំអេអត់ច្បាស់មិនខ្ញុំចុះពីលើឡានមកទាញលុយឲ្យអូនបងអូនឲ្យអាប្រុសទីចង់បងស្រីទាំងពីរបើចង់ដឹងខ្លាំងណាស់ចាំខ្ញុំទេហៅគាត់មកនិយាយឲ្យបងស្រីទាំងពីរស្ដាប់ហ្មងអូយហៅមកយើងចង់ដឹងខ្លាំងណាស់ថាប្រុសនឹងប្រុសចាំមកនឹងឯងអត់នឹងឯងនឹងឯងអ្នកបងមកជួបអូនតិចបានអត់នៅលើផ្លូវដែលយើងជួបគ្នាមិញហ្នឹងចាបងបងស្រីទាំងពីរចាំគាត់តិចហើយតិចទៀតគាត់មកដល់ហើយចាំក៏ចាំអូយយូរដល់ហើយនេះមែនតោះលោកធុញនេះអូនបងឯងហៅបងមកហ្នឹងមានកាយមែនបងជួយអធិប្បាយបកស្រាយរឿងឲ្យបងស្រីពាក្យនេះស្ដាប់ទៅយើនឹងហើយអេអាកំឡាស់កំឡាស់ឯងនឹងមែនចាំនឹងនឹងរស់ថ្ងៃអូមែនអូបងស្រីទាំងពីរបងស្រីដឹងរឿងនឹងមកពីណាថាខ្ញុំនេះជាប្រុសអញ្ចឹងរបស់គាត់អេមិនឲ្យដឹងមកមិនខើញផ្ទាត់នឹងផ្នែកមិញហ្នឹងហើយឲ្យលុយឲ្យអីអូនបងអូនបងលះសិលល្មួតអូយ
បងស្រីទាំងពីរបើសិនជាបងស្រីមិនដឹងរឿងគេច្បាស់ទេកុំយករឿងគេមកនិយាយចឹងអីនន្តតែខុតគេទៅយល់គេទេឥឡូវបងស្រីទាំងពីរនេះអាចចង់ដឹងអត់ថាខ្ញុំពីរនាក់ហ្នឹងត្រូវជាអីនឹងគ្នាយេអាណាមចង់ដឹងបងបងឯងជួយប្រាប់គាត់ពីរនាក់ហ្នឹងតិចទៅឥឡូវខ្ញុំប្រាប់បងស្រីទាំងពីរក៏បានដែរកុំឲ្យបងស្រីទាំងពីរបកកាយយករឿងគេទៅនិយាយបខុតគេចឹងទៀតខ្ញុំនឹងនាងគឺជាបងប្អូនចិត្តដូនមួយនឹងគ្នាថាម៉េចបងប្អូនចិត្តដូនមួយនឹងគ្នាត្រូវហើយចាហើយអ្នកដែរនិយាយដើមគេគួរធ្វើមកទៅចាប់ផ្ទះចាប់ផ្ទះហើយណាចាប់ផ្ទះចាប់ផ្ទះទៅអូយបងបងឯងទាំងពីរអ្នកហ្នឹងត្រូវជាអីនឹងគាត់ខ្ញុំមកត្រូវជាស្ដីអូអញ្ចឹងផ្ញើបងឯងជួយផ្ទះគាត់ជំនួសខ្ញុំផងបាទបាទអូនបងឯងបញ្ញាទៅផ្ទះទៅកុំមកយប់តាន់ចាបងពូខ្ញុំទៅសិនណាបងឯងប្រញាប់កាំងងារបងឯងជួយសេរីគាត់ផងហ្នឹងហើយមកមកផ្ទះចាស់មែនអូឯងបាយមាត់ហើយមកអើចាននេះទៅដល់ត្រែទាំងអស់ហ្នឹង